ទស្សនិកជនជាទីគោរពក្រសួងការបរទេសរុស្ស៊ីបានបញ្ជាក់ឲ្យដឹងថាខ្លួនទទួលបានការស្នើរៀបចំកិច្ចប្រជុំសន្តិសុខជាមួយអង្គការ NATO នៅខែមករាឆ្នាំ2022ហើយក៏កំពុងពិចារណាអំពីការចូលរួមផងដែរសូមជម្រាបថាការប្រកាសរបស់ក្រសួងការបរទេសរុស្ស៊ីខាងលើនេះគឺត្រូវបានដកស្រង់ចេញផ្សាយដោយសារព័ត៌មានថេសនៅព្រឹកថ្ងៃទី21ខែធ្នូឆ្នាំ2021 ក្រសួងការបរទេសរុស្ស៊ីបានឲ្យដឹងថាខ្លួនបានទទួលពាក្យស្នើសុំពីសំណាក់អង្គការ NATO ដើម្បីបើកកិច្ចប្រជុំពាក់ព័ន្ធក្តីកង្វល់ផ្នែកសន្តិសុខពីសំណាក់ទីក្រុងមូស្គូនោះហើយដែលវាអាចនឹងកើតឡើងនៅថ្ងៃទី12ខែមករាឆ្នាំ2021ហើយរុស្ស៊ីក៏កំពុងចរចាអំពីការចូលរួមផងដែរនេះបើតាមការដកស្រង់ដោយសារព័ត៌មាន TASS នៅព្រឹកថ្ងៃច័ន្ទទី21ខែធ្នូឆ្នាំ2021 ប្រទេសរុស្ស៊ីដែលកន្លងមកនេះត្រូវបានបណ្ដាប្រទេសលោកខាងលិចចោទប្រកាន់ថាបានបង្កើនវត្តមានយោធាទ្រង់ទ្រីធំនៅលើទឹកដីក្បែរព្រំដែនអ៊ុក្រែននោះកាលពីសប្ដាហ៍មុននេះបានបញ្ចេញនូវសេចក្តីព្រាងចរចាផ្នែកសន្តិសុខរៀបរាប់អំពីចំណុចសំខាន់ៗដែលខ្លួនចង់លើកទៅពិភាក្សាជាមួយនឹង NATO ហើយអ្វីដែលសំខាន់បំផុតក្នុងនោះគឺទីក្រុងមូស្គូចង់ឲ្យ NATO បោះបង់ចោលសកម្មភាពយោធានៅតំបន់ភាគខាងកើតអឺរ៉ុបនិងប្រទេសអ៊ុក្រែន សារព័ត៌មាន TASS បានដកស្រង់សេចក្តីថ្លែងការណ៍ពីក្រសួងការបរទេសរុស្ស៊ីយ៉ាងដូចនេះថាយើងបានទទួលការស្នើពី NATO រួចហើយយើងកំពុងពិចារណាលើរឿងនេះសាររដ្ឋអាមេរិកនិងប្រទេសអ៊ុក្រែនបានចោទប្រកាន់សកម្មភាពរុស្ស៊ីកន្លងមកនេះថាជាការត្រៀមវាយប្រហារមកលើទឹកដីអ៊ុក្រែនខណៈរុស្ស៊ីតែងតែចេញមុខច្រានចោលនៅរាល់ការចោទប្រកាន់បែបនេះ ទោះជាយ៉ាងណាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនកាលពីថ្ងៃប្រហ័សសប្តាហ៍មុននេះបានលើកឡើងថាប្រទេសរបស់លោកចង់ជៀសវាងជម្លោះប៉ុន្តែក៏ចង់បាននូវការឆ្លើយតបភ្លាមៗមួយពីសំណាក់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តចំពោះការទាមទាររបស់រុស្ស៊ីផងដែរកាលនោះរុស្ស៊ីក៏ធ្លាប់បានបង្ហើបផងដែរថាខ្លួនរំពឹងចង់បានកិច្ចសន្ទនាជាមួយមន្ត្រីអាមេរិកនៅអំឡុងខែមករាឆ្នាំ2021នៅទីក្រុងហ្សឺណាវប្រទ
ដាដឹកជញ្ជូនលើសពីអាហារ